នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទ៣សំនួរដើម្បីពិចារណាអំពីការនៃយីដើមគេព្រះគម្ពីរសុភាសិតចំពុក16ខ32អ្នកណាដែលឆ្នះចិត្តខ្លួនឯង ក៏វិសេសជាងអ្នកដែលឈ្នះយកបានទីក្រុងតើទៀតព្រះកម្ពីសុភាសិទ្ធចម្ពូក16ខ32ព្រឹម៉ិមអ្នកស្ដាប់ជាទីមេត្រីនេះជាសាច់រឿងដ៏ចំណាស់មួយតែអាចធ្វើឲ្យយើងសើចបានមានគ្រូកង្វៀល3អ្នកចូលរួមសន្និបាតមួយហើយដ៏ត្រូវបានជំនាញចិត្តដោយសារមួយស្រីអំពីអង្គើបាបដែលតាមរំខាននាលងិច្ចមួយអ្នកទាំងបីចាប់៥លីត្រដាំងពីអង្គើបាបលក្ខកំបាំងមួយចំនួនរបស់ខ្លួនអ្នកទី1បាននិយាយថា អំពើបាបដែលតាមរំខានគាត់គឺគាត់ជួចចិត្តផឹកស្រាម្ដងម្កាលគាត់ពន្យល់ថាតាមធម្មតាគាត់មិនចង់ឲ្យមនុស្សក្នុងពួកជំនុំគាត់ដឹងអំពីរឿងនេះទេដូច្នេះគាត់បានលួចផឹកស្រាដោយប្រុងប្រយ័ត្នបំផុតគ្រូទី២បាននិយាយថាគាត់គ្មានបញ្ហាជាមួយការល្បួងនៅក្នុងស្រាទេប៉ុន្តែគាត់សារភាពថាគាត់ក៏មានអំពើបាបដែលតាមរំខានគាត់ដែរគាត់ថាអំពើបាបនោះគឺជាការលេងល្បែងស៊ីសងលុះគ្រូទី៣បានស្ដាប់ដោយស្ងប់ស្ងាត់ ហើយពីពួកគេរងចាំឲ្យគាត់សារភាពអំពើបាបដែលតាមរំខានគាត់គាត់បាននិយាយថាខ្ញុំក៏មានអំពើបាបដែលតាមរំខានខ្ញុំដែរគ្រូកំវិលទី1បានលើកទៅចត់គាត់ថាមិនអីទេហើយគាត់ក៏សារភាពថាអំពើបាបរបស់ខ្ញុំគឺការនិយាយដើមគេបាទគុនស្រីខ្ញុំឈ្មោះប៊ននេះបាននិយាយបែបកំផ្លែងថាគ្រួសាររបស់គាត់មិននិយាយដើមគេទេពួកគេគ្រាន់តែចៃចាយស umnung ពូអតិថានប៉ុណ្ណោះដូច្នេះតើអ្នកត្រូវឆ្លើយតបយ៉ាងដូចម្ដេច ជម្ពោះព័រមីនដោះខកណែពេលខ្លះខ្ញុំសួរថាតើអ្នកដឹងថាវិជ្ជការពុតដែរឬទេឬក៏អ្នកគ្រាន់តែលឺវាពីគេនិយាយពាក្យជាចាមអរាមឬការពុតពែកកណ្ដាលវាអាចជារឿងដ៏មហន្តរាយបំផុតមួយខ្ញុំអ្នកចាំអំពីគ្រូគំវិលមេតូឌីមនែដែលមានសហការីមិនចុះចិត្ដគាត់ដូច្នេះគ្រូគំវិលយុវជនរូបនេះបានសរសេរសម្បុតចោតប្រកានគ្រូគំវិលរៀមច្បងអំពីគំហុសមួយហើយបានផ្ញើសម្បុតនោះទៅកាន់សមាជិកក្រុមជំនុំទាំងមូល តាមិនអ្វីកើតឡើងទៅពេលដែលអ្នកដឹកនាំក្រុមជំនុំចាប់ដើមស៊ើបអង្កេតវាស្ដែងឲឃើញយ៉ាងច្បាស់ថាការចោតប្រកាសទាំងនោះវាជារឿងមិនពិតសោះឡើយសហការីរូបនោះបានសារភាពថាខ្លួនបានប្រឌិតរឿងនេះឡើងប៉ុន្តែផលខូចខាតបានកើតឡើងរួចទៅហើយហើយក្នុងរយៈពេល2ឆ្នាំគ្រូគង្វាលរូបនោះបានលួចចាក់ចិញ្ចែងពីក្រុងស្ងាត់ស្ងាត់ដោយគាត់ត្រូវបានគេស្គាល់ថាជាគ្រូគង្វាលដែលមានកេរ្តិ៍ឈ្មោះគួរឲ្យសង្ស័យដូច្នេះតេតងទៅនឹងការហុចបន្តព័រមីនដែលអាចពិត ឬមិនពឹតអ្នកត្រូវសួរខ្លួនឯងនៅសំណួរទាំង3នេះទី1តើវាចាំបាច់ទេអ្វីដែលអ្នកនិយាយអាចជាការពឹតទាំងស្រុងអ្នកអាចដឹងរឿងយ៉ាងច្បាស់អំពីបុគ្គលម្នាក់ដែលមានតែព្រះចិមចាចនិងបុគ្គលម្នាក់ទៀតប៉ុណ្ណោះដែលដឹងហើយព្រះចិមចាចបានអត់ទោសឲ្យបុគ្គលនោះតាំងពីយូរមកហើយដោយលោកឆោលកំណត់ត្រានោះជារៀងរហូតប៉ុន្តែយូរយូរម្ដងអ្នកលើកឡើងអំពីការបរាជ័យនៅក្នុងការសន្តិនិកអ្វីដែលអ្នកបានចែកចាយនោះ គ្មានតាក់ទងក្នុងស្ថានភាពបច្ចុប្បន្នទេអ្វីដែលអ្នកដឹងនោះពិតជាមិនចាំបាច់ឡើយទីទីតើវាសបរសទេនេះប្រហែលឆ្នាំនេះខ្ញុំបានគិតថាការនយោបាយត្រង់ត្រង់ទាំងស្រុងមានอันឡាយស្មារតីភាពស្មោះត្រង់ខ្ញុំជឿលើភាពស្មោះត្រង់តែខ្ញុំក៏ជឿលើភាពសបរសផងដែរជារឿយរឿយការឫគុណគឺជាការបញ្ចេញមតិចំចំអំពីអ្វីដែលបុគ្គលម្នាក់បានដឹងរួចហើយដើម្បីដឹងអំពីបរាជ័យឬចំណុចខ្វះខាតរបស់បុគ្គលម្នាក់ វាតម្រូវឲ្យមានភាពវៃឆ្លាតតិចតួចប៉ុណ្ណោះប៉ុន្តែគេចេះទប់ចិត្តមិនយាយតម្រូវឲ្យមានភាពសុបបរោះយ៉ាងច្រើនតើអ្នកធ្លាប់លឺឃ្លាថាខ្ញុំដូចជាចង់ចែកដំណេចកំណត់ខ្ញុំដល់គាត់ដែរទេឪពុកខ្ញុំគឺលោក Guy Dufil បានស្នើឡើងថាមនុស្សមួយចំនួនមានកំណត់ល្អតែមិនដឹងថាត្រូវធ្វើបែបណាព្រោះពួកគេចេះតែចែកចាយកំណត់ប៉ុណ្ណោះសំណួរទី3តើវាពិតទេលោកទស្សនវិទូ Immanuel ធ្លាប់មានប្រសាសន៍ថា គ្រប់យ៉ាងដែលបុគ្គលម្នាក់នយាយអាចជាការពុតប៉ុន្តែវាមិនចាំបាច់ក្នុងការនិយាយគ្រប់យ៉ាងដែលជាការពុតនោះទេលោកប៉ូលក៏មានប្រសាសន៍ផងដែរថាការដឹងអំពីពីដែលត្រូវនយាយនិងអ្វីដែលត្រូវនយាយគឺជាផ្នែកមួយនៃភាពចាស់ទុំគាត់ស្នើឡើងថាទីរੂចឆပ်នយាយតាមគណនីរបស់ខ្លួនប៉ុន្តែបរិសុទ្ធត្រីដែលចាស់ទុំចេះនិយាយស្ក្តិពុតដោយស្ក្តិស្រឡាញ់ដែលពួកគេចម្រើនឡើងគ្រប់ការទាំងអស់នៅក្នុងព្រះអង្គគឺព្រះគ្រីស្ទជាសេររសា នៅក្នុងព្រះគម្ពីរអេពីសូជំពូក4ខ15ដូច្នេះលើក្រៅពេលដែលអ្នកចង់ហុចបន្តនៅព័រមានាមួយជួបផលិត mercen thata អ្វីដែលអ្នកចង់និយាយនោះជាប់តែទាំង3នេះឬក៏អត់ទី1តើវាចាំបាច់ទេទី2តើវាសបបរអស់ទេទី3តើវាពិតទេដូច្នេះចូលរំលឹកខ្លួនឯងអំពីអ្វីដែលអ្នកនិពន្ធព្រះគម្ពីរសេពីសិតបានមានប្រសាសការពីច្រើនឆ្នាំមុនថាអ្នកណាដែលឈ្នះចិត្តខ្លួនក៏ពិសេសជាងអ្នក ដែលឈ្នះយកបានទីក្រុងទៅទៀតព្រះកម្ពីសភាសិទ្ធចម្ពោះ16ខ32សូមអរគុណសូមព្រះជាម្ចាស់ប្រទានពរខកម្ពីយងសម្រាប់អានបន្ថែមនៅក្នុងព្រះកម្ពីយ៉ាកុបចម្ពោះ3ពីខទី1ដល់ខទី12ប្រិយមិត្តទៅតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org